ព្រៃមឹកជាទីមេត្រីអណ្ដើកយៈកាលពី10លានឆ្នាំមុនមនុស្សស្មើនឹងមួយម៉ាត់របស់វីបុណោដោយដាល់ព្រៃមឹកបានជ្រាបហើយថាសัตว์អណ្ដើកជាសត្វល្មូនមួយប្រភេទដែលមានអតច្ចរិកស្លូតបូននិងមានស្នូកដ៏រឹងមាំក្រွန်ជាខែលការពារខ្លួនក៏ដូចជាសម្រាប់រស់នៅប្រចាំថ្ងៃក្នុងនោះសัตว์នេះមានជាច្រើន រពសត្វវត្តមកហើយដោយវាត្រូវបានស៊ុនស័តជាញឹកញញមនិងភេច្រើនយកវាមកធ្វើជាសត្វដែលត្រូវបានដាក់បង្ហាញក្នុងចំណុំសត្វជាច្រើនទៀនដែលជាភាពតាកទៀងសម្រាប់ភឿទេស្ចោក្នុងនោះផងដែរថ្ងៃនេះមានការភ្ញាក់ផ្អើលក៏ដូចជាចាប់អារម្មណ៍និងរូបភាពមួយដែលត្រូវបានគេផ្សព្វផ្សាយនៅតាមបណ្ដាញសង្គមពួកបរទេសយ៉ាងក្រាស់ក្រែល សត្វអណ្ដើកមួយដែលមានស្នងសល់តាំងពី10លានឆ្នាំមុនដែលត្រូវបានគេសម្គាល់ថាវាមានតាំងពីពេលនោះដោយមានទំហំធំខ្លាំងបើប្រៀបធៀបទៅនឹងមនុស្សស្មើនឹងមួយម៉ាត់របស់វាតែប៉ុណ្ណោះចាស់នេះគឺជាស្នូកអណ្ដើកយកកាលពី10លានឆ្នាំមុនស្ទើរតែមនុស្សគួរឲ្យជឿថាមានសត្វអណ្ដើកដ៏ធំបែបនេះនៅក្នុងពិភពលោកយើង ធំហ yeah. ុំរបស់វាគឺពិតជាធំខ្លាំងមែនតើរាល់ដងយើងឃើញតែតូចតូចដែលយើងគិតថាគឺជាសัตว์មួយដែលមិនអាចមែនធំឡើយប៉ុន្តែតាមប៉ុនអណ្ដើកកាលពីមុនមកគឺពិតជាមានធំធំខ្លាំងមែនតើចាក់ស្ដែងដូចជីអណ្ដើកនេះជាដើមបើសិនជាវានៅរស់ដល់ពេលបច្ចុប្បន្នគឺពិតជាធំខ្លាំងមែនតើគេហៅថាអណ្ដើកយក ជាហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា